តថោនុស័យ កាមានុស័យផ្ដាច់ដោយអនាគាតិដ្ឋោនុស័យផ្ដាច់ដោយសោតាអាអាភវរាគានុស័យផ្ដាច់ដោយអរហន្តអផ្ដាច់ដោយអរហន្តអាបបដិខានុស័យបដិខៈថ្នាំងថ្នាក់អានោះផ្ដាច់ដោយអនាគាអាអអកាមានុស័យតិដ្ឋោនុស័យភវរាគានុស័យបនិគានុស័យ ពេកវា7ទាំងអស់ណា និស័យ7ហើយនឹងអវិជ្ជានិស័យអវិជ្ជានិស័យហ្នឹងដោះដោយអរហន្តអរហន្តអរហត្តមគ្គបានអស់ណាអញ្ចឹងអឺលោភៈនេះដោះដល់អរហត្ត កណា អស់ចាយគាត់ទោសៈណាទោសៈអនាគាអស់ហើយតែលោភៈនឹងនៅប៉ុន្តែមិនអនាគានៅមានលោភៈណា អនាគានៅមានលោភៈ លោភៈក្នុងកិច្ចបដិបត្តិបង អត់ទេលោភៈនោះល្អិតមហាសែនល្អិតដល់គាត់ណាដល់មកថាយើងមានមេត្តាតែអាណាគានៅមានមេត្តាគាត់មានសម្គាល់ថាមានសត្វដែលគួរជួយហ៎ មាន អាហ្នឹងឯងមាននេះពួក ចង់ជួយ ចង់ជួយគេចង់ជួយគេថាថាមានមានសត្វហ្នឹងគួរឲ្យជួយមានសត្វដែរអត់មានទៀតហ្នឹងលោកចឹងប៉ុន្តែលោកសម្គាល់ថាមានសត្វដែលមានមានຕົកមានសត្វដែលកាត់ຕົកមានសត្វដែលត្រូវភ័យខ្លាចអញ្ចឹងលោកត្រូវការជួយអញ្ចឹងអញ្ចឹងមានសត្វជាអារម្មណ៍ណាអានឹងឯងមាននេះរបស់អនាគាអត់មានមាននេះយកឈ្នះយកចាញ់ណាទេណាអត់ទេគ្រាន់តែគ្រាន់តែថាចង់ជួយអ្នកដតីឲ្យបានសេចក្តីសុខហ្នឹងក៏មាន មាននេះដែរ មាននេះដែរ ព្រោះភៈដែរគុណ ចិត្តមេត្តា លោភៈដែរតា គាត់ចង់ជួយគេហ្នឹង គាត់ចង់ចង់តណ្ហា លោភៈតែ ព្រះអង្គចូលប្រសិនបើករណីថានៅក្នុងការរស់នៅប្រចាំថ្ងៃអញ្ចឹងយើងជួបលោកធម៌ទាំង8អញ្ចឹងណាព្រះអង្គហើយអញ្ចឹងវាមានអាចិត្តលោភៈទោសៈមោហៈអកុសលចិត្តហ្នឹងវាផុសឡើងដោយសារមានវិបស្សនាឥឡូវកណាសតិរលាស់លឿនអឺកាយនៅក្នុងកាយហ្នឹងវាលឿនឬមួយក៏កើតមានស្ទើរគ្រប់គណៈហើយជាពិសេសគឺសតិដឹងអាធាតុខ្យល់ដែលកើតឡើងនឹងហត្ថយៈបេះដូងហ្នឹងព្រះអង្គអញ្ចឹងនៅក្នុងករណីហ្នឹងយើងត្រូវធ្វើម៉េចបានន័យថាបើវាកើតឡើងឧទាហរណ៍ថាមានរឿងលោកធម៌កើតឡើងហ្នឹងយើងត្រូវសម្លឹងកាយទាំងមូលសម្លឹងវារហូតដល់វារលត់ឬមួយក៏យើងពងើយពងើយហើយកំណត់ដឹងថាវាកើតរលត់កើតរលត់បង ឥឡូវយើងចែកជាពីរផ្នែកយើងចែកដោយការសម្លឹងធាតុនិងយើងចែកដោយការសម្លឹងនាមរូបមួយសម្លឹងរូបមួយសម្លឹងនាមមកពួកនាមនាមយើងសម្លឹងទៅកន្លែងណាយើងសម្លឹងរូបប្រភពរបស់វា កន្លែង បេះដូង កន្លែងបេះដូង សម្លឹងកន្លែងបេះដូងនៅពេលលោកធម៌កើតឡើងបេះដូងអាធាតុធាតុភ្លើងនិងធាតុខ្យល់វាផ្សាយបេះដូងហ្នឹង ផ្សាយ ផ្សាយឈូមកធាតុខ្យល់មកហ៎ មក បេះដូងញ័រហ៎ ញ័រ ធាតុខ្យល់អញ្ចឹងយើងមើលធាតុទាំងពីរហ្នឹងទៅយើងមើលលក្ខណៈធាតុទាំងពីរហ្នឹងទៅកន្លែងណាក៏យើងមើលបានដែរប៉ុន្តែទីតាំងរបស់វាវាបេះដូងប៉ុន្តែវាផ្សាយមកដៃមកជើងហ៎ មក ធ្វើញ័រដៃញ័រជើង ញ័រដៃញ័រជើង ញ័រដៃញ័រ ជើងជើងឲ្យក្តៅងុំងុំ ក្តៅងុំងុំអាហ្នឹងមួយយើងហៅមើលរូបប៉ុន្តែយើងយើងមើលនាមយើងមិនបាច់មើលធាតុទាំងអស់ទៅមកគាត់នៅសម្លឹងបេះដូងសម្លឹងអាទៅមកសម្លឹងសម្លឹងចលនាវាទៅមកណាសម្លឹងពូចលចលនាវាវាចុកពីណែនវាតឹងវាយ៉ាងម៉េចយ៉ាងម៉េចសម្លឹងពួកនាម ព្រោះ យើងនៅពេលដែលយើងដែលយើងលំបាកចិត្តអីបែដូចទ្រូងយើងតឹងហ្នឹង កណាតឹង តឹងហើយណែនពិបាក ពិបាកដកដង្ហើម មើលអានាមក៏បានប៉ុន្តែអាត្មាចង់ឲ្យកូនឯងមើលរូបវិញ មើលរូប ព្រោះរូបវាច្បាស់ជាងមើលរូបអាអានាមហ្នឹងក៏លត់ដែរ ចឹងយើងស្រឡឹងមើលវារហូតដល់វារលត់ទៅកំណត់ដឹងកំណត់ថាវាការរលត់ កំណត់កំណត់4ដំណាក់កាលណាទី1កំណត់ដឹងទី2លះបង់ទី3ឃើញការកើតរលត់ទី4ចម្រើនបន្តកិច្ចទី1កំណត់ដឹងហៅថាបរិញ្ញាយកិច្ចគឺបញ្ញាណាណាបញ្ញាវាធំធំវាមាន3បហានញាតបរិញ្ញាតេរណបរិញ្ញានិងបហានបរិញ្ញាញាតបរិញ្ញាបញ្ញាក៏បីកំណត់ដឹងនាមរូបតេរណបរិញ្ញាក៏បីកំណត់ដឹងនាមរូបឲ្យទៅជាត្រៃលក្ខណ៍ឲ្យឃើញអនិច្ចំទុក្ខអនត្តា ហើយបហានបញ្ញាឲ្យឃើញជាទុក្ខមិនទៀងជាអនត្តា ប្រះចាកតម្រេកគួរនឿយណាយរលស់លះចោល លះចោល កណាធ្វើផល សិតតែជឿបញ្ញាទាំងអស់ទេគឺតែអាត្មានិយាយទៅខ្លួនឯងធ្វើត្រូវទាំងអស់នេះសិតនៅក្នុងវិសុទ្ធិមគ្គហ្នឹងណាអានេះយើងផ្ទៀងពុទ្ធដីកា បានដឹង យើងកុំនិយាយ តែនៅពេលដែលវាចាប់ផ្ដើម ដល់អាត្មានិយាយទៅត្រូវហ្នឹងត្រូវត្រូវ កណា ទៅតាមពុ ហ្នឹង ទ្ធដីកា កណាដើរតាមហ្នឹង អញ្ចឹងដល់ពេលនេះមកយើងអឺអឺអឺយើងកំណត់ได้ឲ្យ4យ៉ាងទៀត4យ៉ាងហ្នឹងណាទី1កំណត់ដឹងថាទី1កំណត់ដឹងហៅថាអឺអឺកំណត់ដឹងហៅថាអឺអឺបរិញ្ញយកិច្ច បរិញ្ញាយកិច្ច ប កិច្ចក៏បីកំណត់ដឹង កំណត់ដឹង ទី2បហានកិច្ច បហានកិច្ច ដឹងហើយកុំនៅជាប់វាត្រូវលះបង់ លះវាចោល លះចោល ទី3សច្ចកតបកិច្ចឃើញភាពប្រែប្រួលរបស់នាមនាមនិងរូបឃើញភាពប្រែប្រួលរបស់វាសិនណា កណា តែកាលណាយើងឃើញព្រៀបប្រែប្រួលវាលោកធម៌នោះរលត់មករលត់ រលត់ រលត់ដោយស្វ័យប្រវត្តិឲ្យតែឲ្យតែឃើញអាទី3ហ្នឹងណា កណា សេចឲ្យឃើញច្បាស់ កណា ហៅថាឃើញច្បាស់ពិតជាកើតពិតជារ រលត់ រលត់អានេះឯងយើងដោះសកាយយកថេកន្លែងនេះឯង តែពេលខ្លះវារៀងយូរក៏លត់ដែរព្រះអង្គ អត់ទេ ពេលអង្គ អត់ទេវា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 លឿនពេក ព្រោះថាវាលត់លឿនពេកយើងសម្គាល់អត់ទាន់ តវាកំណត់អត់ ហើយវាតទៀតទៅយើងមើលឃើញវានៅជាប់រហូតចឹង រហូតដូចដង្ហាលណា ហើយយើងអត់ តឡាទៅ3ប៉ុន្តែដល់វាវិលខ្ញាល់ទៅ ឃើញវានៅជាប់រហូតតាមពិតវាលត់តា វាលត់ទៅតែយើង អូ អត់ដឹង ហ្នឹង តាម ហ្នឹង ពិត ហ្នឹង មក ហ្នឹង ផ្លែតវា វាអូប្រមាណលាន លា កណា នកណា អឺដោយសារសង្ខារ អានេះត វាខ្លាំង វាខ្លាំងវាលឿនណាស់ ខ្លាំង ទៅ ខ្លាំង ប្រើ ដល់ពេលចោលកាត់ឡើងពិតវាកាត់រលត់កាត់រលត់តែយើងមើលវាអត់ទាន់យើងស្មានថាវានៅរហូត មកមកអំពីអឺបញ្ញាយើងវាខ្សោយ បញ្ញាយើងខ្សោយ ហៅថា មកពីអឺឧបេក្ខាយើងខ្សោយ ឧបេក្ខាយើងខ្សោយយល់ពីឧបេក្ខាណាក ព្រម ឧបេក្ខាកំណត់ កំណត់ មកពីយើងកំណត់វាមិនទាន់ មិនតាន់ កំណត់អ ហៅ ត់ទាន់ ថាឧបេក្ខាខ្សោយ កំណត់ការកាត់រលត់អ ឧបេ ត់ទាន់ ក្ខាហ្នឹងគឺឈ្មោះការកំណត់ កំណត់ កំណត់ឲ្យលះបង់ឧបេក្ខានៅនឹងមកធ្វើពីរយ៉ាងហ่ะបរិញ្ញាយកិច្ចកិច្ចក៏បីកំណត់បហានកិច្ចកិច្ចក៏បីលះបង់ហ្នឹងឧបេក្ខាបាត់ហើយ កណា ណែកំណត់លះបង់ឧបេក្ខាឡើងហ្នឹងគាត់ឧបេក្ខាឡើងប្លែកបើឧបេក្ខាហ្នឹងគឺការកំណត់ កណា សមាទិដ្ឋិដោយអត្ថាឃើញសមាសង្កបៈដោយអត្ថាលើកចិត្តឡើងសមាវាចាដោយអត្ថាសមាវាចាដោយអត្ថាខ្នះខ្នែងសមាវិសមាកម្មន្តោដោយអត្ថាធ្វើចិត្តឲ្យបរិសុទ្ធសមាវាយាមៈដោយអត្ថាអឺលើកចិត្តឡើងឧបេក្ខាដោយអត្ថាកំណត់អញ្ចឹងយើងកំណត់វាមិនទាន់ អត់ទាន់ កំណត់វាទាន់វាលឿនពេកយល់ហើយ យើងអុបពេលខាបបង្ងើយបង្ងើយ បង្ងើយបង្ងើយប៉ុន្តែយើងអត់បានកំណត់ទៅអត់ទាន់ វាអត់ងាយលត់ទេចឹងព្រោះកំណត់អត់ទាន់ហ៎ ណាតែកំណត់អត់ទាន់មិនអត់ងាយលត់ទេលត់លឿនពេក គុណចាស់ យល់ហើយ ខ្លាំងពេក